ចាខាត់ខ្លួនជនសង្ស័យចំនួន5នាក់ដែលតែងតែធ្វើសកម្មភាពឆក់សម្ភារៈតាមទីសាធារណៈនិងពាក់ព័ន្ធក្នុងរឿងគ្រឿងញៀននៅថ្ងៃទី5ខែតុលាឆ្នាំ2017វេលាម៉ោង21នៅចំណុចក្រម14ភូមិ4សង្កាត់4ក្រុងព្រះសីហនុកម្លាំងការិយាល័យកណ្ដាលនគរបាលព្រំប្រទានសហការជាមួយកម្លាំងប៉ោះនគរបាលរដ្ឋបាលសង្កាត់លេខ4នៃអធិការក្រុងព្រះសីហនុបានឃាត់ខ្លួនជនសង្ស័យចំនួន5នាក់ដែលតែងតែធ្វើសកម្មភាពឆក់សម្ភារៈតាមទីសាធារណៈនិងជួញដូរគ្រឿងញៀនជនសង្ស័យ5នាក់ទី1មានឈ្មោះឡុងស្រីពេជ្រភេទប្រុសចាស់សំតោឡុងស៊ីពេជ្រភេទប្រុសជនជាតិវៀតណាមអាយុ17ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅនៅភូមិ1សង្កាត់4ក្រុងព្រះសីហនុមុខសញ្ញាឆក់សកម្មនិងកាន់កាប់រក្សាទុកសាធារណញៀនពីឈ្មោះកឹងដែនហៅពៅភេទប្រុសអាយុ17ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅនៅភូមិ4សង្កាត់4ក្រុងព្រះសីហនុមុខសញ្ញាឆក់សកម្មទី3ឈ្មោះមុំញ៉ាល់ភេទប្រុសអាយុ17ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅនៅភូមិ4សង្កាត់4ក្រុងព្រះសីហនុខេត្តព្រះសីហនុមុខសញ្ញាចាក់ឆក់យ៉ាងសកម្មឈ្មោះវ៉ាន់មានភេទប្រុសអាយុ17ឆ្នាំមុខរបរបុគ្គលិកសាកាមានទីលំនៅនៅក្រុម27ភូមិ1សង្កាត់2ក្រុងព្រះសីហនុខេត្តព្រះសីហនុមុខសញ្ញាកាន់កាប់រក្សាទុកសារធាតុញៀនទី5ឈ្មោះសុងខាំងភេទប្រុសអាយុ17ឆ្នាំមុខរបររថម៉ូតូដុកមានទីលំនៅសង្កាត់4ខេត្តព្រះសីហនុក្រុងព្រះសីហនុមុខរបរចាស់រថម៉ូតូដុកមុខសញ្ញាកាន់កាប់រក្សាសាធិញ្ញានចំពោះជនសង្ស័យខាងលើការិយាល័យនគរបាលព្រំប្រទានកម្រិតស្រាលកំពុងកសាងសំណុំរឿងតាមនីតិវិធីដើម្បីបញ្ជូនទៅសាលាដំបងខេត្តព្រះសីហនុចាឃើញថាឈ្មោះខុសគ្នាអាយុ17ឆ្នាំត្រឹមតែ5នាក់ប្រហែលជាកូនភ្លោះអពុកដល់តែម្ដាយដែលខ្លួនហើយចាអាយុ17ឆ្នាំដូចគ្នាតែម្ដងអូស៊ីសហការគ្នាបានល្អប៉ុន្តែមិនអូស៊ីក្នុងអង្គើសុចរិតទេអូស៊ីអង្គើទុច្ចរិតក្នុងសង្គមចា៎បាទគឺថាគាត់ពាក់ព័ន្ធនឹងឆក់ផងនិងគ្រឿងញៀនផងអញ្ចឹងពីមុខហ្នឹងមិនទៅណាទេកញ្ញារចនាមានន័យថាឆក់ហើយពេលឆក់បានទៅទិញតាមញៀនយកមកចែកជាជក់ចា៎ហើយបាទជំរុញឲ្យឆក់នោះដោយសារញៀនថ្នាំចា៎បាទនេះហើយករណីនេះហើយដែលកើតមានក្នុងសង្គមយើងរាល់ថ្ងៃហើយគឺថាច្រំដាច្រំដាមិនបាច់ចាំថាសារព័ត៌មានអានច្រំដាសំបីអាបងប្អូនប្រិយមិត្តមហាជនក៏គាត់ធុញដែរថារឿងឆ្នាំញៀននៅឆក់ហ្នឹងវាកើតឡើងក្នុងសង្គមច្រំដាច្រំដាប៉ុន្តែមិននឹងធ្វើម៉េចបើអាញាធរសមាគមមើលទៅគាត់ជាយាមបាទនៅសកម្មភាពទប់ស្កាត់សកម្មភាពទាំងនេះដែរតែដូចជាទប់ស្កាត់មិនបានមិននឹងថាក្រុមឆក់ហ្នឹងវាច្រើនជាងសមាគមឬក៏យ៉ាងម៉េចបាទអញ្ចឹងដោយសាររឿងនេះហើយដែលធ្វើឲ្យបងប្អូនមតិមហាជនគាត់រិះគន់ទៅលើអាញាធរបាទរិះគន់យ៉ាងខ្លាំងមែនទែនថាហេតុអ្វីមកជារឿងធម្មមាននឹងឃើញចាប់រាល់ថ្ងៃមិនចេះអស់បាទហើយរឿងអីមិនចេះអស់បើមិនទាន់ចាប់មេខ្លោងបានផងមេចាប់បានដែរតែចាប់បានអត់មជុំបាទខ្លោងដល់នៅណាបាទនេះជាការងើឆ្ងល់របស់បងប្អូនប្រជាពលរដ្ឋបាទឥឡូវទៅតែម្ដងបាទឥឡូវមិញនៅសៀមរាបឥឡូវយើងត្រឡប់មកភ្នំពេញយើងតាមមុនហ្នឹងនៅខេត្តព្រះសីហនុចា៎បាទអោះមិនទូបាននៅសីហនុបាទឥឡូវយើងមកភ្នំពេញយើងម្ដងបាទតាក់តងរឿងនេះភ្ញាក់ផ្អើលដែរប្រហែលជាម៉ោង10ថ្ងៃមិញហ្នឹងបាទរថយន្តពលិកអគិភ័យបើកប្រញាប់ពេកទៅបុករះម៉ូតូមួយគ្រឿងនិងរថយន្តមួយគ្រឿងគណៈអគិអគ្គនាយកឋានកងយុទ្ធពលខេមរៈភូមិន្ទកំពង់ឆាបខេះអគាត់បើកប្រញាប់ពេកអញ្ចឹងគាត់អត់គាត់លេខខ្វល់ឯណាតាស្ទះតាភ្លើងឃើញភ្លើងស្រែកភ្លើងសរ៉ែនពេញផ្លូវហើយនៅស្រែអនៅតែមិនគិតនៅតែធ្វើឲ្យចិត្តទៅប្រាវបែរជាអញ្ចឹងយ៉ាងឡើយគឺតាមដានមើលបាទរថយន្តពលិកអគិភ័យមួយបានបើកបុករះម៉ូតូមួយគ្រឿងនិងរថយន្តមួយគ្រឿងបណ្ដាលឲ្យយុវជនម្នាក់រងរបួសចំណែកម៉ូតូនិងរថយន្តរងការខូចខាតគណៈពលដាលកំពុងមានភ្លើងឆាបឆេះការិយាល័យជាន់ទី4របស់អគ្គនាយកឋានកងយុទ្ធពលខេមរភូមិន្ទកាលពីវេលាម៉ោង 10:30 នាទីថ្ងៃទី6ខែតុលាឆ្នាំ2017ជាប់នឹងក្រសួងការពារជាតិក្នុងខណ្ឌ7មករារាជធានីភ្នំពេញក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រថយន្តពលរដ្ឋអគ្គិភ័យ
bạn bốc mô tô mình đạt ao bờm nẹt ở bờ sá miền trung Viasoli ở dùng một phim chấm bạc bốc mô tô mạ đúc qua cửa hòm rồi mình to tập bốc năng lực dùng Prado qua máy chốt nơi lừa chỉnh trang play các bên bốc rồi lực dùng một lực kịp phơi bàn mô tô từ mốc đang bơi chui ăn trạc cung phun lực kịp phơi đã bán chạp chết cái gia lai là bỏ kẹt giữa than con dịch vụ khai mạc phẩm ấn phục vụ miền quy cần lại cái hát ban này đang tháng hát ca kỳ phẩy đã ban chạp chạy ní cứ bần đá một phí chlông cho rộng kỳ dân ní nâng tùm hùm này ca khói khát ru miền xong phải đẹp đôi chia công tớ tóc năng ai xa mùi chùm nuốn miền lực dân a kỳ phẩy chỉ trán ban truyền trạc cung ở dạp vừa chiêng xàm xâm này tít tư cục rộng ban mở về rồi cái vừa cái hát một mô tô nâng rực dân là bàn cụ trả trả cho chứa mùi nâng rực dân bà lưu đặc kỳ phí trước bàn xa bàn cách vô vệnh bằng đó xóa nâng rộng trăm ca đọc sài tạm khá rối trong này kỳ phí bà rực lút từ vinh đói mình miên ở nam nè rộng rộng bố tì và nâng cư nơi cụ trả trả cho đáy và tái rực dân bà lưu đặc kỳ phí bà bọc mà bọc nâng cư mới có bình nhạc tên áp bình nhạc tên bà lút ở kia kẹ nhu thán công dịch vụ khám đạc phùm ơn đã nơi lìa màu và hai màu đọc và hơi tôi chàng ná bây giờ rưu ní dự cả lệnh mơ tứ thông lá cái nhà cho nên ta làn sẵn là ấy cứ cả nà phải nhắc cứ cái đại sẵn cho xong rồi bùng phố người ta khơi nhau xong người ta chú chi mà chú chi đàm bây áo nghị sử đó khang rụt chốn quát tự ông ta cùng tổng phử chà chìa bị xe nó cứ rụt chốn phần lật ở cái phay này hào hay mà tỏa phí rụt chốn phần lật ở cái phay này tiết đó cư miền rộp dân sống cổ bắn toàn lưu tiết vô tha ảnh dụ chì vất rộp bò bòm ôn và chìa phô rát cư nơi lên làn xa rèn mì hai bò xanh chìa dương ọt phơ ca kịch rưu ngôi cọp chìa dương xâm rùa lưu phá lời ở bộ quạt tư môn tế bò xanh chìa chạy tiết rộp bò bòm ôn và chìa phô rát vinh phá chìa kịch ở hào chà bà hỏi cả này ní chương mình đang tha dạng mạch tế dương ngôn mạch tổ tha phương nóng ách phá lời chìa rưu cô chàng tại tôi dễ dàng ná cứ sân khẩm tha nâng miền ca à bản đọc sài kia tạm phơi chứ bạp và bản tâm tới tạm phơi chứ bạp phong này bà bật tay dương môn nâng chùm liếp chùa nơ phò miền tốt của sông pre tâm xam sập vít nê tì sân bùng ổn bà dương nâng chùm liếp chùa nơ tốt bế sức cả cảm để bản tự tôi chúc chinh được thay nhiên cứ bán một bì rụt dân xâm nạp chết bọc nhớ mùa Hồn Thái A25 nhẹ đăng tí Hotai A25 นี่ฮะได้ปรับเพียบสวาหับตบนกจัดทามอปุลผาสุขภาพสวัสดิภาพประกอบได้ปัจจัยประชื่อตุ่มนึกตอนสมัยบำพอด Hotai A25 Hotai A25 รูปเรียงทำไมได้ลูกแนะปรัชนาจองบาน อุปถัมภ์กรรมวิธีดอย Hotai A25 Hotai A25 รูปเรียงทำไมได้ลูกแนะปรัชนาจองบาน Today ISP get connected. DG lập pi seva internet. ACE mở chạm mặt đồ Australia sản phẩm cá bản đồng. IDP education. Linux lên chai ai cái tên sản lạc chẳng. Spin ai cái tên propon bản đại thực sát. Si phong bấm bắt khẩn nâng cá pi sát đất. Apply chơi frasi. Apply chơi bird. Mười rồi phi rồi. Sạc cao vật chia lại vật chia sạc. Chấm đánh đấm. สมาร์ทเพียบหนึ่งก้นเดทัวอาตะโกนอาทำโดนกันตะเพียงกันไปสู้ลมสำหรับอนามัยอาปรำดองกันแต่ปลากันแต่สู้ลมคุณดอกโกครับเดริชัมสัญญาเปลี่ยนมีคุณเพียบละอเลือกกี่ตึกออกซิเจนไอเซอร์ยกจัดตัวดักมังพอดจมูกสกปรกระบอกลูกเนี่ยลาบมุมเบียสราเบียอันลำบ้าสุดสายดอกปริมาณต่อปีการสำราญจะเพื่อคล้ายยังจำเรียบชั่วในปอร์เมียนมันต่อเตี้ยดอกบุปผลตัวสิจุนชาปอร์เมียนที่มันโตมันนี่ยังเชื่อถือชวนไปการจับบ้านจ่อเฉาะประตูเชียเนี่ยประคืนเงียบการจูดอกคืนเงียบในการกัดสนุกแล้วนิ่งเมียนปอร์เมียนกลืนเงียบเตี้ยห้าวในเรื่องนี้น้องปิงยืนนี่จังบันทาโดยจิตใจสังกุลจังจังตายจังตายจ้าการอย่าไล่ประช่างกรุงเงียนเรทนิพนมเป็นช่อเจ้าบังกราบานจนสองไซจุนโดกรุงเงียนปีเนี่ยรวมแต่งนำเงียนปรางเป็นจับกำลังนกบาลประช่างกรุงเงียนกรองพนมเป็นบานเผือกขอดคล้วนจนสองไซจุนโดกรุงเงียนปีเนี่ยหนึ่งนำเงียนจำนวนปรางเป็นจับหนึ่งซ้ำเพรียะแปะป้อนกรุงเงียนมือจำนวน
ការចោះឃាត់ខ្លួនជនសង្ស័យទាំង2អ្នកខាងលើប្រព្រឹត្តទៅកាលពីម៉ោង 12:30 នាទីថ្ងៃទី6ខែតុលាឆ្នាំ2017ស្ថិតនៅបន្ទប់ជួលជាន់ទី2បន្ទប់លេខ18ផ្លូវបេតុងក្នុងភូមិមានជ័យ2សង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យជនសង្ស័យខាងលើទី1មានឈ្មោះម៉ែនរ៉ាស៊ីភេទប្រុសអាយុ53ឆ្នាំមុខរបរមិនពិតប្រាកដជាម្ចាស់បន្ទប់ឃាត់ខ្លួនខាងលើចំណែកជនសង្ស័យម្នាក់ទៀតឈ្មោះច័ន្ទធឿនអាយុ37ឆ្នាំមុខរបរព្រូឡានស្នាក់នៅភូមិចំបក់ឃុំគិរីចុងកោះស្រុកគិរីវងខេត្តតាកែវនៅចំពោះមុខសមត្ថកិច្ចឈ្មោះម៉ែនរ៉ាស៊ីបានសារភាពថាឆ្នាំញៀនខាងលើនេះរូបគេបានតែងមកពីមុខពេទ្យលោកសង្ក្នុងភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌសែនសុខបច្ចុប្បន្នជនសង្ស័យខាងលើរួមនឹងវត្ថុតាងត្រូវបានបញ្ជូនទៅកាន់ការិយាល័យប្រឆាំងគ្រឿងញៀនរាជធានីភ្នំពេញដើម្បីធ្វើការសាកសួរនិងធ្វើការកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញចាត់ការតាមនីតិវិធីសង្ឃឹមថាបងម៉ែនរ៉ាស៊ីនឹងប្រាប់ពីមុខសញ្ញាអ្នកដែលចែកចាយបន្តជូនបងដល់សមត្ថកិច្ចចា៎នេះជាការសង្ឃឹមរបស់កញ្ញារចនាចាដោយសារគាត់ព័ត៌មានក៏បានជម្រាបជូនដែរថានៅមុខពេទ្យលោកសង្ឃអូចាពេទ្យលោកសង្ឃនេះពីមុនល្បីឥឡូវនៅតែល្បីបាទចាគឺថាសកម្មភាពគ្រឿងញៀនពីមុនមកគឺម្ដងដំណងដល់មកវត្តវត្តដែលហៅថាអីវត្តសំបុសលវត្តសំបុសលវត្តអីម្ដងបងជួយហ្នឹងល្បីបាទឥឡូវខាងដុំពេលរូបអីគេមិញពេលរូបក៏លោកសងហ្នឹងក៏នៅតែល្បីដែរបាទអរគុណឥឡូវយើងចូលរឿងមួយដកបាទបាទរឿងបន្ទាប់ពីនិតព្យាបាលនឹងផ្ដល់ថ្នាំដល់ឥតកថ្លៃជំងឺស្រស្បូនដល់វិជ្ជាបណ្ឌិតឯកទេសវៀតណាមសម្រាប់ឱកាសពិសេសថ្ងៃទី5ខែតុលាឆ្នាំ2017នេះមន្ទីរពេទ្យជូរីភ្នំពេញនឹងមានគម្រោងរៀបចំពិធីពិនិត្យនិងព្យាបាលជំងឺស្រស្បូនរួមនឹងផ្ដល់ឱកាសជូនដល់ឥតកថ្លៃដល់វិជ្ជាបណ្ឌិតឯកទេសវៀតណាមសម្រាប់អ្នកជំងឺថ្មីដែលបានមកចុះឈ្មោះ50អ្នកដំបូងបន្ទាប់ពីកម្មវិធីពិនិត្យនិងព្យាបាលជំងឺដល់ឥតកថ្លៃប្រចាំខែវគ្គមុនសម្រាប់វគ្គនេះមន្ទីរពេទ្យជូរីភ្នំពេញសហការជាមួយក្រុមហ៊ុនឱសថ DAG Pharma បានរៀបចំកម្មវិធីពិនិត្យនិងព្យាបាលជំងឺស្រស្បូនដោយឥតគិតថ្លៃសម្រាប់អ្នកជំងឺថ្មី50អ្នកដំបូងក្នុងរយៈពេល1ថ្ងៃដោយវិជ្ជាបណ្ឌិតឯកទេសវៀតណាមមានបទពិសោធន៍ខ្ពស់មកពីមន្ទីរពេទ្យជូរីទីក្រុងហូជីមិញប្រទេសវៀតណាមនេះគឺជាកម្មវិធីមនុស្សធម៌ដ៏មានអត្ថន័យរបស់មន្ទីរពេទ្យជូរីភ្នំពេញនិងក្រុមហ៊ុនឱសថ DAG Pharma ចូលរួមចំណែកលើកកម្ពស់សុខមាលភាពជូនដល់ប្រជាពលរដ្ឋកម្ពុជាឲ្យមានឱកាសទទួលបានការថែទាំសុខភាពប្រកបដោយភាពបាទប្រកបដោយគុណភាពពីសំណាក់វិជ្ជាបណ្ឌិតឯកទេសវៀតណាមដែលមានបទពិសោធន៍ខ្ពស់រួមជាមួយនឹងសម្ភារៈបរិក្ខារពេទ្យទំនើបដែលមានបំពាក់នៅមន្ទីរពេទ្យជរីភ្នំពេញជាងនេះទៅទៀតគឺជួយឲ្យប្រជាពលរដ្ឋយល់កាន់តែច្បាស់អំពីសារៈសំខាន់នៃការថែទាំសុខភាពរបស់ខ្លួនដើម្បីជ្រើសរើសវិធីព្យាបាលឲ្យបានសមស្របបំផុតកម្មវិធីពិនិត្យនៅព្យាបាលជំងឺសប្បុរសធម៌ស្តីគ្នានេះនឹងបានរៀបចំជារៀងរាល់ខែផងដែរជាមួយនឹងអ្នកឯកទេសផ្សេងៗគ្នាហើយសូមជម្រាបថាកម្មវិធីនេះសម្រាប់តែអ្នកជំងឺដែលមកពីពេទ្យជរីភ្នំពេញជាលើកដំបូងប៉ុណ្ណោះផងដែរបាទជាឱកាសល្អសម្រាប់អ្នកជំងឺបាទដល់គាត់ចង់ព្យាបាលនៅពីពេទ្យជរីបាទអរគុណផងដែរដល់ប្រិមិត្តដោយសារតែពលាយើងមានកំណត់មុននឹងជំរាបលាគាត់សូមខាត់តែភ័យទោសរកកំហុសខុសឆ្គងដល់ការឡើងដោយអចិត្ត